គេធ្លាប់តែជាមនុស្សដែលបងស្នេហ៍ខ្លាំងតែនៅពេលនេះបងដូចជាលែងស្រឡាញ់មិនដងបងខំបងតន់អូនដូចជានាងដងតែHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn